Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีลูกเนสดับจิตใจเมตรัยในยุทธไงจันตีมาเพย์ปรัมปีไขมักราฉน้ำปีปวนดอกบุญนี้พิมกองสีวอนนังกรมไซเชียคัมระพิซาวีเอสำเร็จสารวัตรอเมริกสมสวากรมลูกเนสดับปีรัตทินีวอชิงตันขนมกำวิธีพิซายดอกบาวีเอเนเปยุบนี้ลูกโปจินสมจุนจำนองเชิงปอดมีนสำคัญสำคัญปาตะกอขมายปมใบเนี่ยบานรงระบุในขนมปาตะกรรมในปฏิกรรมวิเชียคณะปะกำปองกันอำนาจในประเทศไทยจานเจ้ากาอัมพีมเนียลไอเป็นเยเปลกาบอชนาทองค์การสหประชาชาติสังคมนักดักจำนวนโจขนมที่กรุงโฮมในไทยจันนี้ក្នុងកម្មវិធីផ្សាយរបស់ VOA សម្លេងសាររដ្ឋអាមេរិកនៅពេលយប់នេះក្រៅព័ត៌មានអន្តរជាតិយើងខ្ញុំជូនសេចក្តីរាយការណ៍និយាយអំពីអង្គការសិទ្ធិមនុស្ស Human Rights Watch អំពីនាមឲ្យអង្គការសហប្រជាជាតិដាក់សម្ពាធលើរដ្ឋាភិបាលក្រុងភ្នំពេញការបង្ក្រាបក្រុមធ្វើបាតុកម្មគ្រប់គ្រងនាយកស្ថានីយ៍វិទ្យុសម្បុកឃុំគាត់ស្រីឲ្យខ្ញុំចាញ់ក៏ខ្ញុំចាញ់ខ្ញុំថាអត់អីខ្ញុំចាញ់អត់ឲ្យខ្ញុំចាញ់បាទពេលខ្ញុំចាញ់ទៅស្រាប់គាត់តែចាញ់ទៅមានកម្លាំង2 3នាក់មកវាយខ្ញុំហើយក្នុងកម្មវិធីផ្សាយ30នាទីយើងខ្ញុំសូមជូនកម្មវិធី Hello VOA វាគ្មិនរបស់យើងខ្ញុំគឺលោកសុកសំអឿនប្រធានអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហើយនឹងលោកអំសំអាតប្រធានផ្នែកបច្ចេកទេសសូមអង្កេតរបស់អង្គការសិទ្ធិមនុស្សលីកាដូប្រធានបទផ្ដោតលើការធានានៅឯករាជ្យភាពរបស់តុលាការនិងផលវិបាកនៃប្រព័ន្ធយុត្តិធម៌ពេលបច្ចុប្បន្នលើសង្គមកម្ពុជារឿងទាំងនេះយើងខ្ញុំសាយជូនក្រោយព័ត៌មានអន្តរជាតិដែលលោកពុជិនជូនឥឡូវនេះសូមជើញអរគុណប៉ូលីសប្រឆាំងកុបកម្មកម្ពុជាបានប៉ះទង្គិចជាមួយបាតកោប្រឆាំងរដ្ឋាភិបាលក្នុងរាជធានីភ្នំពេញនៅថ្ងៃច័ន្ទនេះដែលបានធ្វើឲ្យបាតកោយ៉ាងហោចណាស់ក៏8អ្នកដែលរងរបួសប៉ូលីសបានបាញ់គ្រាប់បែកផ្សែងហើយបានប៉ះប៉ះដំបងដើម្បីវាយបំបែកបាតកោរាប់ពាន់អ្នកនៅខាងមុខក្រសួងព័ត៌មានក្នុងទីក្រុងភ្នំពេញបាតកោបានទាមទារអាជ្ញាប័ណ្ណសម្រាប់បណ្ដាញទូរទស្សន៍ថ្មីដែលនឹងមានឯករាជ្យចេញពីរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការតវ៉ាប្រឆាំងបានដឹកនាំដោយលោកម៉មសុនងដូម្ចាស់ស្ថានីយ៍វិទ្យុវិទ្យុសម្បុកឃុំរបស់លោកបានផ្សព្វផ្សាយកម្មវិធី VOA វិទ្យុសម្លេងសហរដ្ឋអាមេរិកនិងកម្មវិធីអន្តរជាតិផ្សេងៗទៀតបច្ចុប្បន្ននេះស្ថានីយ៍ទូរទស្សន៍ទាំងអស់មានទំនាក់ទំនងដ៏ជិតស្និទ្ធជាមួយរដ្ឋាភិបាលដែលនិយាយថាมันមានរលកធាតុអាកាសគ្រប់គ្រាន់ទៀតទេរដ្ឋាភិបាលបានដាក់បំរាមការធ្វើបាតកម្មនៅតាមផ្លូវនានាក្នុងរាជធានីភ្នំពេញបន្ទាប់ពីរលកបាតកម្មនៅដើមខែមករាដែលជំទាស់ប្រឆាំងលទ្ធផលនៃការបោះឆ្នោតកាលពីឆ្នាំទៅដែលគណៈបកប្រឆាំងបានចោទប្រកាន់ថាមានការលួចបន្លំនោះគណៈកម្មការរៀបចំការបោះឆ្នោតនៃប្រទេសថៃបានអំពាវនាវឲ្យមានការពន្យារពេលការបោះឆ្នោតមុនពេលកំណត់ដែលក្រុងធ្វើឡើងនៅថ្ងៃទី2ខែកុម្ភៈយ៉ាងហោចណាស់ក៏មួយខែដែរដែលលើកឡើងពីភាពចលាចលខាងស៊ីវិលនឹងការបង្ហូរឈាមក្នុងអំឡុងពេល73ខែនេះដោយសារបាតកម្មដ៏ធំនៅតាមផ្លូវក្នុងទីក្រុងបាងកកនោះទោះជាយ៉ាងណាក៏ដោយលោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់ឈីណាវ៉ាត់ប្រធានគណៈបកភឿថៃបានចានចោលអនុសាសន៍នៅថ្ងៃច័ន្ទនេះលោកស្រីយីងឡាក់មានកម្រងជួបជាមួយពួកមន្ត្រីរៀបចំការបោះឆ្នោតនៅថ្ងៃអង្គារស្អែកនេះដើម្បីពិភាក្សាការបរិច្ឆេទនៃការបោះឆ្នោតនោះលោកស្រីនាយករដ្ឋមន្ត្រីបានរំលាយសភាកាលពីដើមខែមុនហើយបានអំពាវនាវឲ្យមានការបោះឆ្នោតមុនពេលកំណត់នៅក្នុងការប៉ុនប៉ងមួយដើម្បីបញ្ចប់ការតវ៉ាប្រឆាំងអស់រយៈពេលជាច្រើនសប្តាហ៍ដោយពួកបាតកោប្រឆាំងរដ្ឋាភិបាលដែលចង់ឲ្យលោកស្រីចុះចេញពីតំណែងហើយនឹងប្រគល់អំណាចទៅឲ្យក្រុមប្រឹក្សាគ្មានការបោះឆ្នោតមួយ
คณะกรรมการเรียบจำกาบอชนาทนุบานประมีนรถทับิบาลมาดองไฮมาดองจิตปีเลตเพียมในกาบองอัชชาชาดอกาบอชนาทในขายคอมเพะขังมกรวมมีนซันดิซอกหนึ่งขมีนเนี่ยสมัครเช็ดกรุบกร้อนดับใบเถอกาในสถานีบอชนาทมนตรีรถทับิบาลกัมพูชีบานจานเจ้ากาจับประการถามีนขมำกัมเรื่องกัมพูชีเตรกิจช่วยตะบันกรมปาตะกอขนมที่กรงบางกอในประเทศไทยหลบศพไขมาราในวีโอเอริกาธามนตรีกระทรวงการบริติขมายบันจัดตกทาการจอดประกันในเขี่ยเรื่องมันปิดส่งอารมณ์เนี่ยสตาร์สกเดริกานี่โดยต่อเติมเพลียมเพลียมกลายปีซาปอร์มีนประเทศไทยในทั้งนี้บันโดสรองสมดายลูกโซเทปติดโซบานเมดักนวมปาตกรรมประชังรัฐบาลไทยมกบัญเจธาเมียนกาจูลเนี่ยบันกำเพลิงปีประเทศกัมพูชีดำใบสำหรับเมดักนวมปาตกรไทยมาเนี่ยมนตรีรัฐบาลกัมพูชีบันคังสมบาในการจับประกันนุหายบันจัดตกทาจิกาจับประกันบันตรำตรนิจิกาอ้างระบบโลกก้อยกุ้งเนี่ยนวมเปี้ยกระทรวงการบริเตกัมพูชีได้บันทลายปรับวีโอเอดูชนการเลือกไลរបស់សុខេបទឹកសបានេះជាលើកទី2ហើយដែលដាក់ការសង្ស័យចាប់ប្រកាន់មកលើពលរដ្ឋយើងដូច្នេះខ្ញុំសូមធ្វើការបដិសេធយ៉ាងដាច់អាហារចំពោះសម្ដីដ៏ឆ្កួតលីលារបស់លោកសុខេបនេះការចោទប្រកាន់ដូច្នេះក្រោយពេលដែលមេដឹកនាំបាតកម្មម្នាក់គឺលោកសូទីនថារ៉ាត់សិនមេដឹកនាំបាតកោប្រឆាំងនឹងរដ្ឋាភិបាលថៃរបស់លោកស្រីថាក់សិនស៊ីណវ័តបានដឹកនាំការតវ៉ានៅក្នុងការរៀបរៀងការបោះឆ្នោតមុនអាណត្តិនៅក្នុងប្រទេសថៃកាលពីថ្ងៃអាទិត្យសារព័ត៌មានថៃតាមប្រព័ន្ធអ៊ីនធឺណិតមួយឈ្មោះថា MCOT Online News បានរាយការណ៍មកថាបានរាយការណ៍តាមពាក្យរបស់លោកស៊ូថេបអគ្គលេខាធិការនៃគណៈកម្មការកែតម្រង់ប្រជាធិបតេយ្យពលរដ្ឋមកបញ្ជាក់ពេលដែលលោកបានថ្លែងទៅកាន់ក្រុមបាតកោនៅក្នុងតំបន់ផាធុំវ៉ាន់រាជធានីបាងកកថាលោកសង្ស័យថាខ្មាំងកំភ្លើងអាចត្រូវគេជួលមកពីប្រទេសកម្ពុជាពីក្រុមពិសេសសម្រាប់ធ្វើសង្គ្រាមមន្ត្រីកម្ពុជាបានចាត់ទុកថាការចាប់ប្រកាន់លើកមុនគឺកើតឡើងកាលពីថ្ងៃទី22មករាម្ដងហើយក៏ប៉ុន្តែក្រសួងការបរទេសថៃបានបដិសេធរួចហើយដែររីកាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុកខេមរា VOAរដ្ឋាភិបាលនិងក្រុមប្រឆាំងនៃប្រទេសសេរីមានគម្រោងជួបគ្នាទល់មុខគ្នាទៀតនៅថ្ងៃច័ន្ទនេះនៅក្នុងទីក្រុងហ្សឺណែវដើម្បីចរចាដែលសម្របសម្រួលដោយលោកឡាក់ដាប្រាហ៊ីមីដែលលោកមានប្រសាសន៍ថាកំពុងបន្តធ្វើឡើងហើយថាលោកសង្ឃឹមថានឹងមានការជឿនលឿនជាបណ្ដើរបណ្ដើរលោកប្រាហ៊ីមីបានជួបជាមួយភាគីទាំងពីរហើយនឹងជួបដាច់ដោយឡែកដែលលោកបានពណ៌នាការពីថ្ងៃអាទិត្យម្សិលមិញថាជាដំណើរការមានប្រយោជន៍ដែលផ្ដល់ឲ្យលោកនៅឱកាសដើម្បីពិភាក្សាពីគោលបំណងនឹងការព្រួយកង្វល់របស់ភាគីនីមួយៗលោកមានប្រសាសន៍ថាលោកសង្ឃឹមថាស្ត្រីនិងកូនក្មេងនឹងអាចចាក់ចេញពីផ្នែកនានាដែលត្រូវបានឡោមព័ទ្ធនៅក្នុងទីក្រុង Homes នៅថ្ងៃច័ន្ទនេះបន្ទាប់មកមានការព្រមព្រៀងជាមួយរដ្ឋាភិបាលដើម្បីអនុញ្ញាតឲ្យពួកគេចាក់ចេញជាបន្ទាន់លោកប្រាហ៊ីមីក៏មានប្រសាសន៍ដែរថាអង្គការសហប្រជាជាតិសង្ឃឹមថាក្បួនជំនួយនឹងត្រូវអនុញ្ញាតឲ្យចូលទៅក្នុងទីក្រុង Homes នៅថ្ងៃច័ន្ទនេះដែររដ្ឋមន្ត្រីក្រសួងយុតិធម៌នៃប្រទេសអ៊ុយក្រែនបានគម្រាមដើម្បីប្រកាសស្ថានភាពក្នុងគ្រាអាសន្នប្រសិនបើបាតកោមិនចាក់ចេញពីក្រសួងយុតិធម៌ក្នុងទីក្រុងគៀវដែលពួកគេបានរឹបអូសយកកាលពីយប់ថ្ងៃអាទិត្យនោះទេនៅក្នុងការបង្ហាញខ្លួនតាមទូរទស្សន៍នៅថ្ងៃច័ន្ទនេះរដ្ឋមន្ត្រីក្រសួងយុតិធម៌អូលេណាលូកាសក៏បានព្រមានដែរថាលោកស្រីនឹងសុំឲ្យមានការចរចារវាងក្រុមប្រឆាំងនិងលោកប្រធានាធិបតី Viktor Yanukovych ត្រូវតែបញ្ចប់ប្រសិនបើគេមិនប្រគល់អគារនោះទៅឲ្យរដ្ឋាភិបាលវិញទីនោះពួកមេដឹកនាំប្រឆាំងបាននិយាយថាការស្នើរបស់លោក Yanukovych ដើម្បីតែងតាំងលោក Arseniy Yatsenyuk នៃគណៈបកមាតុភូមិជានាយករដ្ឋមន្ត្រីហើយនឹងអតីតអ្នកវាយប្រដាល់នឹងមេដឹកនាំនៃគណៈបកប្រឆាំង UDEOR ជាឧបនាយករដ្ឋមន្ត្រីនោះមិនលមមគ្រប់គ្រាន់ដើម្បីបញ្ចប់បាតកម្មដែលកំពុងរៀបដាល់ទៅផ្នែកនានានៃប្រទេសអ៊ុយក្រែនដែលត្រូវបានចាត់ទុកថាជាពួកអ្នកគាំទ្រប្រធានាធិបតីនោះទេជ
សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នាយកអំពីអង្គការសិទ្ធិមនុស្ស Human Rights Watch អំពីនាមឲ្យអង្គការសហប្រជាជាតិដាក់សម្ពាធលើរដ្ឋាភិបាលក្រុងភ្នំពេញការបង្ក្រាបក្រុមធ្វើបាតុកម្មគាំទ្រនាយកស្ថានីយ៍វិទ្យុសម្បុកឃុំក្នុងការផ្សាយ30នាទីយើងខ្ញុំសូមជូនកម្មវិធី Hello VOA វាគ្មិនរបស់យើងខ្ញុំគឺលោកសុកសំអឿនប្រធានអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហើយនឹងលោកអំសំអាតប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្សលីកាដូសូមលោកអ្នកហៅទូរស័ព្ទមកយើងខ្ញុំលេខ02515194ទំព័រ Facebook facebook.com/VOA ខ្មែរចុច like រួចសរសេរសំណួរនៅពីក្រោមប្រធានបទលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយ VOA សំឡេងសហរដ្ឋអាមេរិកអង្គការឃ្លាំមើលសិទ្ធិមនុស្សមួយរបស់សហរដ្ឋអាមេរិកបានស្នើឲ្យអង្គការសហប្រជាជាតិដាក់សម្ពាធលើរដ្ឋាភិបាលក្រុងភ្នំពេញប៉ុន្តែមន្ត្រីរដ្ឋាភិបាលមិនបានបង្ហាញការភ្ញាក់ផ្អើលចំពោះសំណើនេះទេលោកគង់ស្ថានរដ្ឋនៃ VOA រាយការណ៍ជូនពីរាជធានីភ្នំពេញដូចតទៅអង្គការ Human Rights Watch បានអំពាវនាវនៅថ្ងៃច័ន្ទនេះឲ្យអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលកម្ពុជាដោយសារការបំពានសិទ្ធិមនុស្សនៅក្នុងរយៈពេលថ្មីៗនេះនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយនៅថ្ងៃនេះលោកស្រី Juliette de Rivero នាយិកាអង្គការ Human Rights Watch ប្រចាំទីក្រុង Geneva ប្រទេសស្វីសបានស្នើដល់ប្រទេសសមាជិកអង្គការសហប្រជាជាតិឲ្យដាក់សម្ពាធទៅដល់ប្រទេសកម្ពុជាចំពោះបរាជ័យនៅក្នុងការបំពេញការបដិញ្ញាចិត្តរបស់ខ្លួននិងឲ្យប្រទេសកម្ពុជាធ្វើការសន្យាជាថ្មីបន្ថែមទៀតចំពោះការគោរពសិទ្ធិមនុស្សសំណើនេះធ្វើឡើងមួយថ្ងៃប៉ុណ្ណោះមុននឹងតំណាងប្រទេសកម្ពុជាបង្ហាញមុខនៅក្នុងកិច្ចប្រជុំនៃក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិកិច្ចប្រជុំដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអង្គារទី28ខែមករាក្នុងទីក្រុង Geneva អង្គការ Human Rights Watch ដែលមានមូលដ្ឋាននៅក្នុងទីក្រុង New York សហរដ្ឋអាមេរិកបានរៀបរាប់ថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលោភសិទ្ធិមនុស្សដោយរារាំងគណៈបច្ចុប្បន្នសហជីពសកម្មជននិងអ្នកដទៃទៀតនៅក្នុងការប្រមូលផ្តុំគ្នាដើម្បីទាមទារឲ្យមានការផ្លាស់ប្តូរនយោបាយអង្គការអាមេរិកកាំងដដែលបានលើកឧទាហរណ៍ជាពិសេសការហាមឃាត់និងការបំបែកការប្រមូលផ្តុំរបស់ក្រុមសហជីពនៅសួនប្រជាធិបតេយ្យកាលពីថ្ងៃអាទិត្យទី26ខែមករាដែលធ្វើឲ្យមានមនុស្សមួយចំនួនរងរបួសនៅថ្ងៃអាទិត្យដដែលនោះកងប្រដាប់អាវុធនិងកងរាជអាវុធហត្ថរួមទាំងសកម្មជនគាំទ្រគណៈបកប្រជាជនកម្ពុជាបានរំខានកិច្ចប្រជុំរបស់គណៈបកសង្គ្រោះជាតិនៅក្នុងខេត្តកំពង់ចាមអ្នកស្រី Juliette de Rivero បានទទូចនៅក្នុងសាររបស់ខ្លួនថាប្រទេសសមាជិកអង្គការសហប្រជាជាតិគួរតែផ្ដន់ទាទោសការវាយបំបែកបាតុករដោយហិង្សានេះនិងទទូចឲ្យរដ្ឋាភិបាលកម្ពុជាធ្វើការកែតម្រង់យ៉ាងម៉ឺងម៉ាត់លោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសចាត់ទុកថាអង្គការ Human Rights Watch បានធ្វើការទាមទារដោយឥតតម្លៃការទាមទារនេះគ្មានតម្លៃអ្វីទាំងអស់ព្រោះនរណាក៏ដឹងដែរកន្លងមកអង្គការ Human Rights Watch នេះមិនមានបំណងល្អណាមួយសម្រាប់រដ្ឋាភិបាលយើងទេគេតែងតែបំភ្លៃព័ត៌មានដើម្បីធ្វើការបន្តបង្អាប់ដល់រដ្ឋាភិបាលយើងហើយម្យ៉ាងវិញទៀតខ្ញុំសូមបញ្ជាក់ថាទំនាក់ទំនងរវាងរដ្ឋដែលជាសមាជិកអង្គការវិទ្យាទាំងអស់ដែលក្នុងនោះមានកម្ពុជាផងដែរនោះគឺបានប្រព្រឹត្តទៅល្អជាធម្មតាទោះជាបែបនេះក្តីលោកយឹមសុវណ្ណតំណាងរាស្ត្រនិងជាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិអបអរសាទរចំពោះជំហររបស់អង្គការអាមេរិកខាងលើសូមអរគុណអង្គការ Human Rights Watch ដែលបានគិតគូរផលប្រយោជន៍ប្រទេសកម្ពុជាហើយការពារយុត្តិធម៌ជូនប្រជាពលរដ្ឋខ្មែរព្រោះសិទ្ធិមនុស្សមានសារៈសំខាន់ណាស់ក្នុងការកសាងសង្គមប្រជាធិបតេយ្យកសាងសង្គមយុត្តិធម៌ជាការចាំបាច់ទាំងអង្គការសហប្រជាជាតិទាំងប្រទេសមហាអំណាចទាំងអង្គការអន្តរជាតិនេះទៅទៅរួមសាមគ្គីគ្នាដើម្បីរួមយុត្តិធម៌ជូនប្រជាប្រដ្ឋខ្មែរសូមបញ្ជាក់ថាការអំពាវនាវឲ្យអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មលើប្រទេសកម្ពុជាដោយសារតែបញ្ហាសិទ្ធិមនុស្សរបស់អង្គការ Human Rights Watch ស្របពេលដែលកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលបានវាយបង្ក្រាបបាតុករដែលដឹកនាំដោយលោកមុំសណងដូនាយកវិទ្យុសមុកឃុំនៅថ្ងៃច័ន្ទនេះដែរដើម្បីទាមទារការដំឡើងកម្លាំងផ្សាយវិទ្យុនិងហ្វ្រេកង់ទូរទស្សន៍មួយ
หายก็สรอบเปลได้มีนสกเดริกาธาเมียนการุงคารมวยจุ่มนวลหรือกิจประชุมระบบสกามจุนมูลฐานระบบคณะปะสังกรุชิตในขนมแคดกำปงทมในทั้งไงนี้ปีสำนักมนตรีอัญญาโทหนึ่งแนวความตรคณะปะประชิจุนกัมพูชีปีริธนิพนมปิงขยมกุ้งสุธานรัตน์ VOAលោកអ្នកនាងជាទីមេត្រីកម្មវិធីរបស់ VOA មានផ្សាយឡើងវិញជារៀងរាល់ថ្ងៃតាមរយៈវិទ្យុសំបុកឃ្មុំ FM 105ចំនួន2លើកក្នុងមួយថ្ងៃពេលព្រឹកពីម៉ោង7ដល់ម៉ោង7កន្លះនិងពេលយប់ពីម៉ោង9កន្លះដល់ម៉ោង10កន្លះសូមអរគុណលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកកងកម្លាំងមានសមត្ថកិច្ចរបស់រដ្ឋាភិបាលកម្ពុជាបានវាបង្ក្រាបដោយអំពើហិង្សាទៅលើការតវ៉ាដោយសន្តិវិធីនៅពីមុខក្រសួងព័ត៌មានដែលដឹកនាំដោយលោកម៉មសនងដូយ៉ាងតិចមានមនុស្សប្រមាណ9នាក់បានរងរបួសក៏ប៉ុន្តែមិនមានជនរងគ្រោះណាម្នាក់បានស្លាប់បាត់បង់ជីវិតទេលោកហេងរស្មីនៃ VA សំឡេងសហរដ្ឋអាមេរិករាយការណ៍ជូនពីរាជធានីភ្នំពេញដូចតទៅបន្ទាប់ពីបានកំណត់អសានវិទ្យារយៈពេល5នាទីប៉ុណ្ណោះឲ្យក្រុមបាតកោចាក់ចេញកងរាជអាវុធហត្ថនិងប៉ូលីសបង្ក្រាបបាតកម្មជាច្រើនរាប់រយនាក់បានចាប់ផ្ដើមវាយបង្ក្រាបដោយអំពើហិង្សាមិនរើសមុខទៅលើក្រុមអ្នកកសែតមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនិងក្រុមបាតកោដែលដឹកនាំដោយលោកម៉មសណងដូកងកម្លាំងមានសមត្ថកិច្ចប្រដាប់ដោយដំបងឆក់និងខែលគ្រប់ដៃបានបោកគ្រាប់បែកផ្សែងជាច្រើនគ្រាប់ទៅលើក្រុមបាតកោដែលឈរស្រែកទាមទារដោយសន្តិវិធីនៅពីមុខក្រសួងព័ត៌មានបណ្ដាលឲ្យក្រុមបាតកោបានរត់ស្លន់ស្លោគេចេញពីការបង្ក្រាបរបស់កម្លាំងមានសមត្ថកិច្ចសាកសីឃើញផ្ទាល់ភ្នែកនឹងមន្ត្រីឃ្លាំមើលការរំលោភសិទ្ធិមនុស្សបានអះអាងថាយ៉ាងតិចមានក្រុមបាតកោចំនួន9នាក់បានរងរបួសយ៉ាងធ្ងន់ធ្ងររួចហើយបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យឯកជននិងមន្ទីរពេទ្យរដ្ឋលោកសុកនីអាយុ35ឆ្នាំជាអ្នករត់ម៉ូតូដុំម្នាក់ត្រូវបានកម្លាំងសមត្ថកិច្ចវាយឲ្យរងរបួសត្រង់ក្បាលបានមានប្រសាសន៍ថាកងរាជអាវុធហត្ថមានគ្នាពី2ទៅ3នាក់បានវាយលោកនឹងដំបងដោយមិនបានសួរនាំអ្វីទាំងអស់លោកសុកនីបានរុំប៉ាំងពោះសក់នៅលើក្បាលអង្គុយក្រោមដើមឈើមួយបាននិយាយរៀបរាប់ថាគាត់ស្រីឲ្យខ្ញុំចាញ់ក៏ខ្ញុំចាញ់ខ្ញុំថាអត់ឲ្យខ្ញុំចាញ់អត់ឲ្យខ្ញុំចាញ់ដល់ពេលខ្ញុំចាញ់ទៅស្រាប់គាត់ឲ្យចាញ់ទៅមានកម្លាំង2 3នាក់មកវាយខ្ញុំតែម្ដងលោកអំសម្បត្តិប្រធានផ្នែកស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្សលីកាដូបានហៅការបង្ក្រាបរបស់កម្លាំងសមត្ថកិច្ចថាបានប្រើប្រាស់វិធីមួយដ៏ឃោរឃៅទៅលើការតវ៉ាដោយសន្តិវិធីរបស់ក្រុមបាតកោខ្ញុំគិតថាការបង្ក្រាបនេះហាក់បីដូចជាវាប្រើនៅវិធីមួយដែលខុសខើដែលយើងមិនអាចទទួលយកបានទេវាជាការរំលោភសិទ្ធិមនុស្សមួយដ៏ធ្ងន់ធ្ងរណាវាគួរតែមានការចរចាគ្នាមួយយើងមិនចង់ឲ្យមានការប្រើប្រាស់នៅអំពើហិង្សាតាមរបៀបនេះទេហើយយើងសូមថ្កោលទោសជាដាច់ខាតចំពោះទង្វើទាំងអស់នេះបាទក្រុមមន្ត្រីមានសមត្ថកិច្ចមិនបានធ្វើអត្ថាធិប្បាយណាមួយជាមួយនឹងក្រុមអ្នកកសែតទេនៅពេលដែលព្យាយាមសាកសួរនៅកន្លែងបង្ក្រាបក៏ប៉ុន្តែលោកខេងទីតូអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានអះអាងថាការបង្ក្រាបរបស់កងកម្លាំងមានសមត្ថកិច្ចដោយសារតែលោកមុំសណងដូបានបំពេញបំរាមរបស់រដ្ឋាភិបាលគាត់បានធ្វើការបិទផ្លូវគាត់បានធ្វើឲ្យមានការអបអះគូសដាក់ស្រោបពីព្រយនៅតាមដងផ្លូវប៉ះពាល់ដល់ផលប្រយោជន៍សាធារណៈអញ្ចឹងយើងក៏ហើយគាត់ក៏បានបដិសេធនៅសំណូមពរទៅសុំឲ្យគាត់រំសាយម្ដងហើយម្ដងទៀតអញ្ចឹងបានកងកម្លាំងកិច្ចសម្រាប់បង្ខំចិត្តធ្វើការបំបែកសាកសីឃើញផ្ទាល់ភ្នែកនឹងមន្ត្រីសិទ្ធិមនុស្សបានអះអាងថាមានក្រុមបាតកោប្រមាណ7500នាក់ដែលដឹកនាំដោយលោកមុំសណងដូបានដើរចេញពីទីលានប្រជាធិបតេយ្យដោយសន្តិវិធីឆ្ពោះទៅក្រសួងព័ត៌មានដើម្បីទៀមទាឲ្យដំឡើងកម្លាំងការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍និងវិទ្យុសម្បុកឃ្មុំនៅតាមបណ្ដាខេត្តមួយចំនួនទៀតពួកយើងនាំគ្នាដង្ហែទៅក្រសួងព័ត៌មានដើម្បីឲ្យក្រសួងព័ត៌មានអនុញ្ញាតឲ្យលោកមុំសណងដូបង្កើតជាប៉ុស្តិ៍វិទ្យុមួយសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់ជាវិទ្យុដ៏អាចក្រាចលោកមុំសណងដូនាយកស្ថានីយ៍វិទ្យុសម្បុកឃ្មុំមានប្រសាសន៍ប្រាប់ក្រុមអ្នកកសែតនៅឯស្ពាននេះ
บายตีเลียนปิจิทัปไตถาการสนาสมเอาดำล้างกำลังกาบสายนี้คือจีสำนักระบบปิจิบุรุษลูกบ้านมิจิถาลูกบ้านสนาสมฉบับเตยสลักกรงพรมเป็นหายดำใบสนาสมเทวปาตกรรมเตรียมเตี๋ยตายสลักกรงมันอนญาตการเตรียมเตี๋ยบอกจีบุรุษนั้นเดือดสลับฉบับสลับรอสมน้อยหนึ่งสลับกุลการระบบรัฐบาลให้เจ้าเมานี้คือเมาเอาไปก่อนเถอะเอาไปแต่จีบุรุษจองบ้านปัญหาพยมเบอร์สัตย์เจียบจีบุรุษเออเบอร์หันซาคือเจ้าบักก่อนเถอะเลยนะลูกมอมสนองโดบันสนาสมดำลังกำลังกาบสายสถานีวิชุหนึ่งตูรตูสมบกขมมตั้งปีชนำปีปอนปรามออกมาเลยก็ปันแต่ตระบันกระซูงปอรมีนชลายถาปมีนเฟรกองวิชุหนึ่งเฟรกองตูรตูสำหรับดาวจุนเตลูกเขียวกว่านิดรถมันเตยกระซูงปอรมีนมันอาชนาสมดำใบศึกได้อัธยาติใบมาพลื้อบันเตในไทยจันนี้ดาวตูรซาประบาลูกขมีนเนตตูลการบังกราบระบาดกำลังมีสมัติเกิดในไทยจันนี้บันการมินลังจวบจบขณีบรรทบปีบันวีบังกราบในอำเภอหังสาแต่เลือกการต่อว่าระบาดจิบกรรมกอการปิดท้ายอัตตมาสัลเมนี้ได้บ้านมาดาลอาเมียนมนุษย์จำนวนประมาณเชียงดับเนี่ยบันรองระบุได้รอบเป็นโจลเตียงเนี่ยดำลังเรียกจวบชนะเมื่อปีกนปะสังครูจีดปีฤทธนิพนธ์ปิงขยมเฮนเดสไม VOAលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធី Hello VOA របស់យើងខ្ញុំចាប់ដើមហើយហើយក្រោយកម្មវិធីនេះយើងខ្ញុំសូមជូនព័ត៌មានសង្ខេបពីជុំវិញពិភពលោកនៅរាត្រីនេះវាគ្មិនរបស់យើងខ្ញុំគឺលោកសុកសំអឿនប្រធានអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហើយនិងលោកអំសំអាតប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្សលីកាដូប្រធានបទផ្ដោតលើការធានានៅឯករាជ្យភាពរបស់តុលាការនិងផលវិបាកនៃប្រព័ន្ធយុត្តិធម៌ពេលបច្ចុប្បន្នលើសង្គមកម្ពុជាហើយអ្នកសម្របសម្រួលកម្មវិធីរបស់យើងខ្ញុំគឺលោកម៉ែនកផ្សេងបើលោកអ្នកចង់ចូលរួមឬមានសំណួរសូមទូរស័ព្ទលេខ02515194ទំព័រ Facebook facebook.com/va ខ្មែរចុច like រួចសរសេរសំណួរនៅពីក្រោមប្រធានបទលោកម៉ែនកំសែងសូមអញ្ជើញចា៎បាទសូមអរគុណច្រើនអ្នកស្រីកងស៊ីវុនអរលោកអ្នកស្ដាប់ក្រសួងយុតិធម៌របស់ប្រទេសកម្ពុជាកំពុងធ្វើការតាក់តែងច្បាប់ថ្មីចំនួន3ដែលជាផ្នែកមួយនៃការខិតខំប្រឹងប្រែងដើម្បីធានាឲ្យប្រព័ន្ធតុលាការឬក៏ប្រព័ន្ធយុត្តិធម៌នៅប្រទេសកម្ពុជានឹងបម្រើនៅសេវាផ្ដល់យុត្តិធម៌ដល់ប្រជាពលរដ្ឋកម្ពុជាច្បាប់ចំនួន3ដែលក្រុមអ្នកច្បាប់និងសហគមន៍អន្តរជាតិទន្ទឹងរង់ចាំអស់ជាជាងមួយទសវត្សរ៍មកហើយនោះគឺទី1ច្បាប់ស្ដីពីការរៀបចំអង្គការតុលាការនិងអយ្យការទី2ច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមនៃក្រុមឧត្តមក្រុមប្រឹក្សានៃអង្គចក្រមនិងទី3ច្បាប់ស្ដីពីលក្ខន្តិកៈនៃចក្រមនិងព្រះរាជអាជ្ញាបាននៅថ្ងៃនេះលោកសុកសំអឿនលោកជាប្រធានអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហើយនិងលោកអំសំអាតលោកជាប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូនឹងផ្ដល់ការពិភាក្សាទាក់ទងនឹងសេចក្តីព្រៀងច្បាប់ទាំងនេះនិងការចងបានរបស់ក្រុមអ្នកច្បាប់ទៅលើច្បាប់មួយដែលទៅលើច្បាប់ដែលអាចធានាបាននៅឯករាជ្យភាពរបស់តុលាការកម្ពុជាបាទជាបឋមសូមជម្រាបសួរលោកសុកសំអឿននិងលោកអំសំអាតបាទបាទជម្រាបសួរបាទបាទសូមអរគុណច្រើនណាស់ហើយជាកិច្ចចាប់ផ្ដើមខ្ញុំបាទសូមប្រគល់សំណួរទី1ទៅលោកសុកសំអឿនគឺថាយើងឃើញថារដ្ឋាភិបាលលោកបានខិតខំប្រឹងប្រែងមែនទែនក្នុងការតាក់តែងច្បាប់ទាំង3ដោយដែលយើងបានរៀបរាប់ខាងលើអញ្ចឹងតើលោកយល់ឃើញថាកិច្ចខិតខំប្រឹងប្រែងនេះវាសមស្របទេហើយវាអាចនឹងធានាបាននូវច្បាប់មួយដែលមតិជាតិនិងអន្តរជាតិកំពុងតែចង់បានសម្រាប់ប្រទេសកម្ពុជាទេបាទបាទចំពោះការខំប្រឹងប្រែងខ្ញុំសង្កេតឃើញថាមានមន្ត្រីជាងខ្លះក៏លោកមានចេតនាហើយលោកមានឆន្ទៈចង់ដែលថាចង់ឲ្យបានកែលម្អខ្លះដែរក៏ប៉ុន្តែខ្ញុំក៏សង្កេតឃើញថាហាក់ដូចជាអ្នកនយោបាយនៅមានការរារែកមានការរារែកហើយជាពិសេសយើងសង្កេតឃើញថាច្បាប់ស្ដីពីវិសោធនកម្មនៃអង្គការក្រមតាមពិតព្រៀងតាំងពីឆ្នាំ2000មក
ដូចជាបើយើងគិតមែន2002ដូចជាគិតទៅវា10មិន10ឆ្នាំពីអាណត្តិជាងហើយក្រៅនៅតែមិនទាន់និយាយថាមិនទាន់បានអនុម័តទៅឡើយទើបតែក្នុងអាណត្តិថ្មីថ្មីនេះយើងក្នុងទើបតែពេលថ្មីថ្មីនេះក្រោយតែការបោះឆ្នោតទេដូចយើងឃើញដូចជាមានការទូតរះហើយមានការជំរុញពីសម្ដេចនាយករដ្ឋមន្ត្រីឲ្យខាងក្រសួងយុតិធធម៌ហ្នឹងបើពន្យឺនការអនុម័តទៅច្បាប់ហ្នឹងដូច្នេះខ្ញុំនៅតែមិនទាន់ទុកចិត្តថាអ្នកនយោបាយអ្នកនយោបាយហ្នឹងគេថានៅគេថាមានឆន្ទៈឬក៏មានការសម្រេចចិត្តថានឹងពង្រឹងប្រព័ន្ធធនាគារឲ្យរឹងមាំហ្នឹងគេថាខ្ញុំហាក់ដូចជានៅមិនទាន់ទុកចិត្តចលិតហ្នឹងឯងបាទបាទចាស់ចំណែកលោកសំអាតវិញតើលោកមានជាដំណឹងនៃការរីករាយទេដែលជាអ្នកអនុវត្តផ្ទាល់ជាមួយនឹងរឿងក្តីជាច្រើនជាពិសេសជាមួយនឹងជនរងគ្រោះដែលជាប្រជាពលរដ្ឋសាមញ្ញយើងនោះបាទបាទសូមអរគុណបាទជាការពិតកន្លងមកយើងឃើញថាទាំងមតិជាតិទាំងមតិអន្តរជាតិជាពិសេសគឺការផ្ដល់អនុសាសន៍របស់អង្គការសហជីវជាតិចម្ពោះប្រព័ន្ធតុលាការនៅប្រទេសកម្ពុជាដែលគេចាត់ទុកថាប្រព័ន្ធតុលាការនៅប្រទេសកម្ពុជាយើងមិនទាន់មានភាពឯករាជ្យទេបាទហើយទន្ទឹមនឹងហ្នឹងបើយើងមើលទៅលើប្រព័ន្ធតុលាការយើងឃើញថានៅខ្វះខាតច្បាប់ជាច្រើនជាពិសេសច្បាប់3ដែលលោកម៉ែនកំសែងបានលើកឡើងខាងលើហ្នឹងវាជាមូលដ្ឋានគ្រឹះដើម្បីពង្រឹងអំណាចនៃតុលាការឲ្យទៅជាប្រព័ន្ធឯករាជ្យពិតប្រាកដនោះហើយអ្វីដែលខ្ញុំបានដឹងគឺយើងឃើញថាក្រមកំណែទម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌របស់ទីស្តីការគណៈរដ្ឋមន្ត្រីបានពង្រៀងច្បាប់នេះជាយូរមកហើយប៉ុន្តែគ្រាន់ថាចេះតែអូសបន្លាយជាហូរហែទៅបាទដោយមិនទាន់មានលទ្ធផលចាំបាច់ទៅតែថ្មីថ្មីនេះគឺសម្ដេចនាយករដ្ឋមន្ត្រីប្រមុខរដ្ឋាភិបាលនឹងបានបង្វិលការតាក់តែងនេះទៅក្រសួងយុត្តិធម៌ជាអ្នកធ្វើវិញហើយអញ្ចឹងយើងឃើញថាដូចជាច្បាប់ស្ដីពីការចាត់តាំងនៃក្រមឧត្តមក្រុមប្រឹក្សានៃអង្គការក្រមពីមុនថាធ្វើវិសោធនកម្មប៉ុន្តែឥឡូវថាមានការពង្រៀងជាច្បាប់ថ្មីម្ដងមិនធ្វើវិសោធនកម្មទេបាទប៉ុន្តែយើងចង់ឃើញថាច្បាប់ទាំងអស់នេះត្រូវបានចេញមែនយើងមិនចង់ឃើញថាការដែលលើកឡើងការដែលសន្យាដើម្បីដោះស្រាយនៅបញ្ហាវិបត្តិនយោបាយក្នុងពេលករណីមួយទេយើងចង់ឃើញឲ្យមានឆន្ទៈនៅក្នុងការចេញច្បាប់ទាំងអស់នេះដើម្បីធានានៃឯករាជ្យភាពរបស់តុលាការដើម្បីធានាភាពទទួលបានយុត្តិធម៌របស់ប្រជាពលរដ្ឋពីព្រោះកន្លងមកតែងតែមានការរអ៊ូរទាំបានបាទបាទសូមអរគុណយើងនឹងត្រឡប់មកនិយាយអំពីចំណុចដែលលោកទាំងពីរបានលើកឡើងនៅពេលបន្តិចទៀតនេះបាទបាទសូមអរគុណលោកសំអឿនហើយនិងលោកសម្បត្តិច្រើនដែលបានផ្ដល់នៅការបើកឆាកដ៏មានអត្ថន័យខ្ញុំសូមចូលដល់ចំណុចសំខាន់របស់យើងគឺលោកសំអឿនលោកបានបញ្ជាក់តកតងជាមួយនឹងការមិនទាន់ទុកចិត្តអំពីឆន្ទៈនៅឡើយហើយនឹងលោកសម្បត្តិលោកបានលើកអំពីដូចថាច្បាប់ការពិតទៅចង់ធ្វើវិសោធនកម្មច្បាប់ស្ដីពីឧត្តមក្រុមប្រឹក្សានៃអង្គការក្រមប៉ុន្តែឥឡូវចេញជាច្បាប់ថ្មីឥឡូវមកដល់ក្នុងដៃខ្ញុំនេះគឺសេចក្តីព្រៀងច្បាប់នឹងដែលច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សានៃអង្គការក្រមគឺមាន30មាត្រាគឺច្បាប់ថ្មីមែនបាទហើយដូច្នេះខ្ញុំសូមដាក់សំណួរទី1ជូនទៅអ្នកច្បាប់គឺលោកសុកសំអឿនមុននឹងយើងចូលពិភាក្សាទៅដល់ខ្លឹមសាររួមគឺខ្ញុំចង់ឲ្យលោកពិនិត្យមើលតិចតើតើសមាជិកភាពរបស់ឧត្តមក្រុមប្រឹក្សានៃអង្គក្រមនឹងតើអាចបានតំណាងគ្រប់ស្ថាប័នច្បាប់ហើយនឹងធានាឲ្យមានឯករាជ្យភាពសម្រាប់តុលាការឬទេហើយខ្ញុំសូមអាននៅក្នុងករណីដែលលោកមិនបានយល់ច្បាប់នេះមកតាមគឺតាមច្បាប់ថ្មីនេះគឺសមាជិកភាពសមាជិកនៃឧត្តមក្រុមប្រឹក្សានៃអង្គការក្រមនឹងគឺស្ថិតនៅក្រោមព្រះរាជាធិបតីនៃព្រះមហាក្សត្រហើយមានសមាជិកភាពទី1រដ្ឋមន្ត្រីក្រសួងយុតិធធម៌ទី2ប្រធានតុលាការកំពូលទី3អគ្គប្រិយអាជ្ញាអមតុលាការកំពូលទី4សមាជិកមួយរូបជ្រើសតាំងដោយសភាទី5សមាជិកមួយរូបជ្រើសតាំងដោយរដ្ឋសភា
ที่ประมุ่ยสมาชิกมือรูปจีอิสระชนดำนางกระทรวงยุติธรรมที่ประปีสมาชิกมือรูปจีจักรรมในสลาโตที่ประบายสมาชิกมือรูปจีปริญญาในอายกาออมสลาโตที่ประบุญสมาชิกปีรูปจีจักรรมสลาดำบงเชื้อตั้งตามกาบชนาทที่ดับสมาชิกมือรูปจีปริญญาในอายกาออมสลาดำบงหนึ่งที่ดับมุ่ยมือรูปเชียประเด็นเนี้ยบำราการเงี้ยในกระทรวงจุดเดือดทว่าบาตาสมัครสเพียบตั้งแต่ปีเนี้ยนี่ตาไอ้หนึ่งตำนางบาเนี้ยลูกสมเด็จบายังสังเกตเคยยังเคยท่าที่มุ้ยยังเคยมีรำไกรทรงจุดทว่ามุ้ยนะให้ที่ปียังเคยมีเนี้ยตำนางกระทรวงจุดทว่ามุ้ยเทียดมุ้ยเทียดประเด็นเนี้ยกระทรวงจุดทว่ามุ้ยเทียดใช้เยอะมันถือว่าตัวเชียมวยพิบัยนั่นคือจังปีกระทรวงยุติธรรมแต่หายหายเมื่อเจตุสนาบักย่อมเมื่อยังมาปีกระทรวงยุติธรรมคือมีในทางอำนาจดิเตปรัฐบาลนั่นกระทำมีนอธิปุชรันมาในขนมอำนาจตุลาการมาหายมวยเทียบยังเคยมีตำแหน่งรัฐสภาปีได้เชื่อตั้งโดยรัฐสภาหนึ่งรัฐสภาเทียบคือมีในทางเมื่อยังยี่ปีรัฐสภาหนึ่งรัฐสภาคือเนี่ยนโยบายอันนี้ใช้คือมีในท่าปลาบะยังเป็นต้นมือคือปรามเนี่ยได้เนี่ยปรามเนี่ยขนมชนน้ำต่อมวยเนี่ยมีในท่าเวียบาลองชมวยเบอร์ดอกประมาสันตุเช้งหรือมีในท่ากรมเนี่ยนโยบายดอลเตอร์เปียกนาให้ปุ่นตลาดก้าเปียกนาเมื่อเกี่ยวตุสนาขยมขยมดูจีมันกอมโทรจำในจำดังเตะเบอร์สันเจียเยอรมันตื้อคือเบอร์ขยมมือปีสมัครเพื่อนฮะดูจีอันจิงฉบับจ้าครับฉบับจ้าสตาขนมประปอนตลาดกาต้องอ๋อไอ้ดาวเปลี่ยนมาในขนมอะไรนี่สุดในปีฉบับทำไมนี่ใบจีกรมเนี่ยนโยบายดาวตือเปียกหนาหาสเปียร์เข้มชัดดูเชียร์แบบเยี่ยดาวแต่ประมาสัตย์เจ๊งเป็นดาวประมาสัตย์เจ๊งคือเปียกหนาเนี่ยเปียกหนาเนี่ยเลือกประมาสัตย์บุญบ้านบ้านจังได้ซาแต่เมียนกาปฏิญปฏิญนี่จังเข้มกับบ้านสู้เตอร์คางคณะปะสังครูจีดได้จีคณะปะมวยจับชนะได้ปัญไตลูกสมรจมันโจลนครนงสเพียนปีละปัจจุบันในตาลูกมีนตัวสนะยังไม่โดยเฉพาะมันยังเงียบมาปีพิศานิคิมจองไอ้ลูกดับหนึ่งเตียสนะระบบคณะปะได้มันโจการนำไหนนี่มันติดบ้างคือลูกยมสวรรค์บ้างยิ่งอักขึ้นก็รับสักทีได้จากเราเจนที่ไอ้จะปะเองไอ้รถทับบ้าในการเดือดรับสักทีมันชอบรถทับทองนึงคือมันชอบรถทับทองนึงทีโดยเฉพาะฉบับต่างๆนั้นคือยื่นออกกระทรวงการเกษตรมันตอบฉบับที่ปีการก่อสังกัดระบบขยงคือฉบับได้คณะปัจจุบันถือบ่มร้าอัดเข้าไปยังคณะปัจจุบันอัดมีนบ่มร้าเข้าไปยังเกษตรนำไปเอามีนการแก้กระทรวงเกษตรคือต้องการมีนการช่วยร่วมที่คณะปัจจุบันคือบัวบัตรสอดกับลองเมาคือทางเราเคลื่อนการจิตเจ็บเวียนหัวกับเพียมาติดซึมด้วยเช่นใบแต่มีนยาปีประมาณนั้นมีนขนาดตาประชามาปันหนึ่งเฮ้ยแต่ยืมบานตะลองในอ่านภาษาคำสอบในจีอ่านภาษานอมจะฉบับนั้นจะประมาณพอไปยาวเชียดก็ขนาดตาชี้ขึ้นมาได้ยกตามได้โดยเช่นเบอร์เซนจิตเพิ่มในไอจีเซเลนได้ในโรงรับเพียได้เหมือนสอบประทับทมลิ้นคือฉบับนั้นคืออัดเงินของภาคพอไปยังกติกาที่เราถึงขึ้นแต่เลือกพิจิตรนะปะพิจิตรจนแต่มาเพี้ยคือประกอบเชื่อมือกันหมอกพอไปยังในโครงการโดยฉบับให้ไอติบไว้เมื่อคณะปะพิจิตรจนมีโต๊ะชันแก่ปิดจังกายสมรู้ปิดประกอบคือเกี่ยวกับตัวโยกการบอชนาทลังวิ่งเกี่ยวกับตัวโยกการกายสมรู้การบอชนาทภายในการแก้ตำรวจสำคัญได้ขนาดปะต้องคิดจิตวิการไล่ก็เป็นแต่ที่ออกเงินจังการแก้ตำรวจประกอบที่จังเป็นประพระในอำนาจใต้มุกได้ดำนอมได้ขนาดปะไปชี้จุดได้เป็นหนอใช่ไหมจึงเหมือนมีนจึงเลือดฮะจะได้ตีฉบับหรือฉบับในอาณาบัตรโดยสุพีขนาดปะชี้จุดนั้นอาจบังเอิญพอไปยาวชีบานดีบ่านี่คือจีประสาระบอลลูกยมสุวรรณลูกจีเนี่ยน้องเปี้ยนจีดำนางได้จับชนะระบอกเนี่ยปะสังครูจีบรรทัดบนหนึ่งประกอบเนตีจูนลูกแตงปีขยมมาสมอันในญาติปีลูกแตงปีดำใบตัวเนี่ยสับมันเนี่ยสั้นปูลูกกับปุ่งจำแล้วก็น้องตามสายตูดสับอยู่ให้คือลูกมับอันเจอหมดปีแคดกับปุ่งทงบานลูกมับลูกกับปุ่งจูกน้องกำปีฮัลโลวีโอเอบัตบัตสมจีบสู้ลูกวิทเวนแตงปีลูกพ่อไฮหนึ่งลูกเนี่ยสำหรับโบกันกีบัตเขียมลูกแม็กซ์ที่ผมสนใจเขียมจัง
មានចំណល់បានចង់សួរលោកវាគ្មិនថាការដឹកនាំរបស់រដ្ឋាភិបាលសព្វថ្ងៃនេះគាត់ប្រើច្បាប់អីមកដោះស្រាយប្រទេសជាតិបើគាត់ប្រឈមមុខប៉ុណ្ណឹងហើយគាត់អត់មានវិធីដោះស្រាយគាត់គិតទៅយកច្បាប់ព្រៃមកប្រើតើប្រទេសជាតិរីកចម្រើនយ៉ាងដូចម្តេចទៅកើតបាទបើគាត់បាទខាងអញ្ចឹងគាត់មិនទៅដោះស្រាយឲ្យវាកុំប្រើអំពើហិង្សាទៅវាយ៉ាងមិនដែរបាទមិនគឺសូមគាត់គណៈបកគេមកជួបប្រជាជនសោះមកធ្វើវិជាតកម្មកន្លែងគេកន្លែងឯងអញ្ចឹងនេះច្បាប់ការតល់ច្រករបស់រដ្ឋាភិបាលដោយគាត់ជាតែច្បាប់ព្រៃអញ្ចឹងតឡាការស្រុកខ្វែគិតថាដោះស្រាយយ៉ាងម៉េចចំពោះអ្នកដឹកនាំបែបហ្នឹងបាទបាទសូមអរគុណលោកម៉ាត់ច្រើនបាទសូមអត់ជាសាយលោកទាំងពីរដោយសារសំណួរនេះមិនតាក់ទងជាមួយនឹងលេខាច្បាប់ដែលកំពុងតែធ្វើសេចក្តីព្រាងនេះខ្ញុំសូមរំលងទៅចំណុចបន្ទាប់ទៀតសិនគឺខ្ញុំបញ្ជាក់ខ្ញុំចាប់អារម្មណ៍តងសម្ដីរបស់លោកសំអឿនលេខាហើយនឹងលោកសំអាតដែលបានពិភាក្សាគ្នាយ៉ាងអំបញ្ញមិញនេះគឺសមាជិកដែលតំណាងមកពីព្រឹទ្ធសភានិងសភានឹងការពិតទៅនៅក្នុងគេចែងថែមទៀតថាជ្រើសរើសតាមមតិភាគច្រើនដាច់ខាតដូច្នេះបើជាគណៈបកដែលការណំណាយគឺត្រូវតែមានសមាជិករបស់គាត់មកហើយបាទអញ្ចឹងយើងចង់បន្តទៅមេត្រាទី18មេត្រាទី18ដែលជាការព្រួយបារម្ភរបស់ចៅក្រមមួយចំនួនដែរហើយខ្ញុំសូមអានជូនហើយសូមបកគលនេះនាទីនេះទៅលោកសំអាតដែលជាអ្នកដូចថាកិច្ចការធ្វើកិច្ចការតាក់ទងជាមួយនឹងប្រជាពលរដ្ឋរងគ្រោះនឹងផ្ទាល់មុននឹងបកគលជូនលោកសំអឿនបាក់មេត្រាទី18នៃគេហៅថាច្បាប់ឧត្តមក្រុមប្រឹក្សានៃអង្គចក្រមនឹងបានចែងថាឧត្តមក្រុមប្រឹក្សានៃអង្គចក្រមសម្រេចនឹងលើកសេចក្តីថ្វាយព្រះមហាក្សត្រអំពីការតែងតាំងការផ្លាស់ប្ដូរការផ្ដាច់ពីមុខងារការដាក់ឲ្យនៅក្រៅខបខណ្ឌការដាក់ឲ្យនៅទំនេរនិងការលុបឈ្មោះចក្រមទាំងអស់ឧត្តមក្រុមប្រឹក្សានៃអង្គចក្រមលើកសេចក្តីស្នើថ្វាយព្រះមហាក្សត្រអំពីការតែងតាំងការផ្លាស់ប្ដូរការផ្ដាច់ពីមុខងារទាំងអស់ហ្នឹងតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងយុតិធម៌ហើយឧត្តមក្រុមប្រឹក្សានៃអង្គចក្រមត្រូវពិគ្រោះយោបល់ជាការចាំបាច់ចំពោះករណីខាងលើបាទដូច្នេះនៅក្នុងចំណុចនេះគឺដូចជាមានការផ្ដល់អំណាចទៅឲ្យរដ្ឋមន្ត្រីក្រសួងយុតិធម៌នៅក្នុងការតែងតាំងឬក៏បញ្ឈប់ឬក៏តម្លើងឋានៈឯនោះតើលោកសំអាតយល់ថាអាចនឹងធានានៅការកាត់ក្តីមួយដែលយុតិធម៌ចំពោះដោយថាភិជ្ជរអ្នកកូនក្តីដែលអ្នកក្រីក្រដែលមកពឹងពាក់លោកទេបាទបើសិនជារដ្ឋមន្ត្រីលោកជាអ្នកតែងតាំងបាទសូមអរគុណព្រោះកន្លងមកយើងបានមើលឃើញហើយថាការតែងតាំងព្រះរាជាឬក៏ចៅក្រមគឺតែងតាំងតាមរយៈការស្នើសុំរបស់រដ្ឋាភិបាលគឺប្រមុខរាជរដ្ឋាភិបាលដែលមានការស្នើសុំទៅព្រះមហាក្សត្រដើម្បីឡាយប្រហោះលេខាតែងតាំងអញ្ចឹងយើងឃើញតាំងពីមុនបើសិនជាឆ្លងកាត់នៃការតែងតាំងតាមបែបលក្ខណៈនយោបាយអញ្ចឹងគឺគិតថាប្រព័ន្ធតុលាការនឹងវាមិនទាន់មានភាពឯករាជ្យពិតប្រាកដទេហើយនៅក្នុងច្បាប់ថ្មីទៀតសោតយើងនៅតែមិនទាន់មានជំនឿទុកចិត្តដោយសារតែដោយលោកម៉ែនកំសែងលើកឡើងថាមេត្រាទី18នេះគឺការស្នើសុំដោយរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពអញ្ចឹងរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពគឺជាអ្នកនយោបាយដែរបាទអញ្ចឹងគឺយើងមិនទាន់មានជំនឿទុកចិត្តទេពីព្រោះយើងចង់បានការតែងតាំងទៅលើចៅក្រមទៅលើព្រះរាជាដោយឯករាជ្យមិនតាមរយៈនៃអ្នកនយោបាយឬក៏ពាក់ព័ន្ធនឹងនយោបាយនោះទេកាលណាបើសិនជាមានការពាក់ព័ន្ធនឹងនយោបាយនោះឯករាជ្យភាពត្រូវតែមានកម្រិតហើយពីព្រោះកន្លងមកយើងឃើញហើយពីព្រោះទី1យើងអត់ទាន់មានច្បាប់ទី2ការតែងតាំងតាមរបៀបឆ្លងកាត់ប្រព័ន្ធតាមបែបនយោបាយអញ្ចឹងធ្វើឲ្យចៅក្រមនិងព្រះរាជាហ្នឹងគាត់មិនមានអំណាចគ្រប់គ្រាន់នៅក្នុងការសម្រេចទេអញ្ចឹងបានកន្លងមកគេតែងតែលើកឡើងថាមានមតិខ្លះបាទទាំងមតិជាតិនិងអន្តរជាតិនឹងលើកឡើងថាប្រព័ន្ធតុលាការឬក៏តុលាការហ្នឹងគឺជាឧបករណ៍របស់អ្នកនយោបាយអានេះហើយដែលយើងធ្វើម៉េចជៀសវាងនៅការរិះគន់បែបហ្នឹងហើយជៀសវាងដែលគេមើលទៅថាវាអាចពាក់ព័ន្ធនឹងលក្ខណៈបែបជាស្ថាប័ននីតិប្រតិបត្តិមាន
การลุกล้วนหรืออำนาจตลาการฉันขยมชื่อเจ้าท่าเบอร์สันเจนเนอร์ตายอันวอดหรือก็ยกเมตราดับผมไว้นี่มาอันวอดตัดได้นุปจิบรอดในแต่เหมือนตอนเมียนจำเนื้อตกจัดตะเลอปปอนตลาการท้าเมียนไอกริชเพียบนุติบาลอาในแต่ซองไซท้าคือจิกายกปปอนตลาการเพื่อจีอุปกรณ์ในเนี่ยนโยบายได้มาบ่ายืนหนึ่งบนบกจูบลูกศกสมอื่นในปีบันไตเตี้ยท่าตาลูกยูลคืนอย่างไม่จำปีทานเนี่ยแต่ต่างๆเราไอกริชกินนะให้เดือดเพื่ออย่างไม่ถูกบ้านบ่าลูกสมือนขยมสมปองไปสมนูโดยคณีนี้เตยลูกเว้นแต่ปีมิตราดับปองไปให้นังตาตาทวดยังไม่เนี่ยไอกริได้แต่งตั้งเนี่ยได้ไอกริได้เตยแต่งตั้งจะกรอไม่นังตาเกียเนี่ยได้ประเภทนั้นได้ลูกยูลเขินบ่าแต่งตั้งจะกรอมตามปิดบัตรสัญจรยืมเงินใจกับบ้านเลขาครุกรอนปัวกล่อมม้อจุงก้าบ่ายเย่วมเต้คือจุงก้าเกี่ยกิดเปลี่ยนเดี๋ยวถ้าจีสมาชิกขนมปะไอจะได้ผมจังให้เดี๋ยวเชฟประสันบันเด็กขนมอะไรเนี่ยฉบับสี่ปีและคันตะกะจะกรอมหามกับเอาใจกรอมจูจีสมาชิกขณะปัจจุบันชั่งตาหนังวิจิการหล่อภาษามุ้ยสมัยกาปีจะกรอมไอตีมุ้ยกาปีจะกรอมรุ่นไอตีปีคือดำไปกับรัฐพรมแดนจะกรอมรุ่นไอดำไปกับเอาปลุกนโยบายกับเอากรอมอัตพลนโยบายไอตีบ่ายคือสำคัญคือเรียร่างกับเอาดิถ้าพูดคณะมีฉบับจังการล้างจะกรอมความมีแหล่เปรียบตือคณะปัจจุบันท่าฉบับกิจจ้องเขามันไอเอาติดโจรวมทัวร์สกามพิบเชบัวกับล้อมมอยึงสกิดขึ้นทำมีนดิถ้าจังก้าปีคลาสนั่นคือสถาบันตุลาการต่างมู่ต่างหวังตือในตัวการคอร์เตอร์ของการโฆษณาคณะปัจจุบันต่างบ้านนามวยเองจังตือดอนจังตือทัวร์เอาทัวร์ยังไม่ยึงทัวร์เอาไอหนึ่งทัวร์เอาอย่างใดปีเชียร์ปรันก็มือขึ้นแม่นไปเจียประหลัดกว่าแต่ในหลงงก็มือมือเคยนะก็มือคืนก็มือเคยจะอ๋อจังจะกรอมจะกรอมกระดาษกันนาจะกรอมกระดาษนี่กระดาษนู่นจังเต๋อได้ทั่วเอาอย่างกวาดปีนาบริษัทเรื่องหายนั่งจงกาไปเจียเสถียรสูงยืงโจชัดอ่ะเรียบปัวมองเรียบปัวนี่กระดาษนี่กระดาษนู่นจังเต๋อไอ้ดำใบทุจริตนะดำใบเรียร์แรงหรือก็ดำใบยกเอาอย่างจะกรอมนี่ยกจัดตัวได้ชมพูเพื่อกีนามวยนั่งเจียจำเลยการหายด้วยแค่ขนมกาแต่งตั้งจะกรอมชมท่าบริษัทจีมินเด็กคันเอาบ้านชุบหล่ออุทธรธาเนี่ยจะกรอมเนี่ยไอ้เรือทุจริตประเทศตลาดกาบ้านลูตาแต่งแจไอ้ดำใบไอ้เรือเชียร์จะกรอมในสลาโตบ้านลูตาแต่มีบัตรพิเศษเป็นในชนามเป็นในชนามหรือก็เถื่อการเชื่อใบมีเด็กคันไอ้เอาบ้านชุบหล่อเชิงเต็กชมท่านั่งไปไอ้ช่วยตุบกับเอามีนอะไรการเชื่อใจภายในนโยบายบ้านได้บริษัทยืนยืนใจขนมชุบหล่อมีเด็กคันเอาบ้านชุบหล่อบ้านบ่าสุมอกุลลูกสมอื่นฉันอะไรนี้ขยมสุมตัวโยกสมนัวตีมวยปีเฟซบุ๊กสั้นให้หนึ่งเมียนเนี่ยจองซัวในตามตัวสับหมกสั้นตีสมนัวตามเฟซบุ๊กนั่นคือปีลูกนอนสไลบอทลูกซูให้ขยมสมประกอบสมนัวนี่เตยลูกสมอาจ้ะกอดซัวทาตากำนายตุ่มรงประปอนตุลากากัมพูชีไอ้เพื่อตะบานเต้บ่ามือเต้เจตนาจองเพื่อกันเราตรึงมันเคยพลับดูซอบาประปอนตุลาการกัมพูชีในแต้มเหมือนไอกริชหนึ่งยกอำเภอปุกรลุยจิตทมตาวิปะโปลอย่างนั้นดอลเนสไฟรกยุติท้อตามตุลาการหนึ่งเนตดาตรบาลกิจฟื้นบาปตามประปอนตุลาการปัตย์มันหนึ่งประกอบจูนลูกสมาร์ทฉลายเข้มสมานในญาติปีลูกแตงปีตัวเนสดับมันเนตเตี้ยคือกัญญาสไลเลียบอันเชยมาปีคางแคดไปเวงบาสไลเลียบกับปุ้งโจขนมกำตีฮัลโลวีเอบัตฮัลโหลบ่าแล้วมีสัวบ่าสมเชิงมามีสมนุษย์สัวเตยเหมือนกันสัวเตยลูกปูมันกันเองครับให้ก็สมอยู่สัวเตยลูกปูอ้อมสมอาให้นี่ลูกปูสกสมกันครับบ่าบ่าจะเป็นสัวมาตรีเดียบบ้างให้เพียงก็สมออกคนกันแล้วฮัลโหลวีโอเอได้ได้จบเมืองเคลมให้ขึ้นจังสัวเตยลูกปูอ้อมสมอาได้บ่มือดักนองรอดทอมนั้นเนี่ยจมพุกที่ดักปีทำไมอัมปีกรมพุกษาทอมนั้นมีตามรอชามสับสมอยกรมพุกษารอดทอมนั้นมีนสมัติกัจจินีกาเปียกรุปรอดทอมนั้นบ่สายรอดทอมนั้นจนแต่เอาไว้กันลองมากยำเคยทาปกวันตลากาปีอัดไอกระเรียใครจะยำจางสัวทาปีอาเตะเติมเตยนั่งรอดทอมนั้นบานใจดักนองนั้นจับกุ้งมีใบนิติปัญญารัฐสภาที่เนี่ยเธอสบับ
ให้นิติประบัติที่นี่อนุวัติฉบับให้ปกป้องตลาดการการธนีบานไอกรีระบบปกป้องตลาดการปัจจัยขึ้นมือตื่นทางใต้ปกป้องแต่ใบนั้นอาจจะเจอมาปีนี้ตัดตายฉบับได้เจ๊ครูไอยมือเคยท่าตำนางเรียกสังอ้อบ้านเชอร์ไปกับพี่ที่ตำนางเรียกในซาตุรัตขมัยที่เนี่ยบอสนาวเอาเจ้าตำนางเรียกสังอ้อนั่งมาโจตะขนมสุพีที่เนี่ยตัดตายฉบับเจ้าบอสันเชียนิเตปัญญานั่งตัดตายไงบรรใต้นิเตปรนบัตนั่งมันเถื่อตายรถสุพีเมียนเสด็จหายรถสุพีรถทาริบานั่งมาสู่นอนเต้ให้อาการตัดตายฉบับนั่งเดี๋ยวดูเด็กเลือกหลังทำมาปีบูรหายในซาเนี่ยตัดตายฉบับสักขณะแบบเชียจนแมนเต้ได้อาชาเธอฉบับแต่หายเวียนมันบานกาปีปวดส่งไปแต่ขยมมือแต่ขนมรถทอมนนนี้ในขนมตรามรอยพลอยไว้อำนาจตลาดกาชื่ออำนาจไอกระเรียดอำนาจตลาดกาเคมีอัพสิกรสนังกาเปียสสไรเพียบระบบปุรดขมายจึงมันเนี้ยตายจะเลือกลางชาสตะกรุปรดทอมนนตายรดทอมนนนั้นตะตายมาสำหรับเนี่ยได้ดำนางเรียกโดยกินเลือกลางทางมาปีเนี่ยเธอจะบับนักสตะกรุปเกียจุนแมนออดบานอากาตะตายจะบับนักสุพรรณตลาดกานั้นกรมประชาธรรมนุนนั่งได้ทเวอไอเหมือนเรียนไอกริพิษบ่าหรือทเวอไอปักปวดปูรถใหม่บาสมบกุลใส่ลิบชันบาลูกสมาร์ทไปเชียร์สมนูนึกบังเตลอยจำลูกชันเลยสมสรบจมุยหนึ่งลูกนอนใส่บอดแต่มาดามาสุ่มใจบาแต่สมอกุลเลยสมนูตั้งปีบาจำปูกำนายตำรงปปอนฉบับดังปปอนตลาการในขนมปฏิกรรมจีเยือนี้พี่ผัวโดยลูกนนทรัยบดเลือกหลังจังทามอยู่นะมาให้รัฐบาลตายจะเลือกหลังทานหนึ่งเป็นเลื่อนในการฝึกกำนายตำรงประปอนตลาการหนึ่งประปอนฉบับหนึ่งปัญตาจะเรื่อยๆยังเคยท้าชันเตะในขนมกาฝึกกำนายตำรงนี้เป็นนักเมียนกาเสียตือเสียตือระหดเมาได้ซะยังจีการปัดในขนมปฏิได้ประกันหลักทิพย์เชตปฏายหายปฏิได้เตยจินิเตรอดมานโกลสำคัญดำใบปุ่งเรื่องในการอันวัดฉบับก็โดยจีพัดดาวยุติทอสำหรับจุนดงครูคือหนึ่งหรือปปอนตลาการหายจังกิมือท่าตาเมียนนิเตรอดมันเมียนตินิเตรอดคือตาปปอนตลาการนั้นไอกริดหรือกำมันไอกริดมาอันฉันก็ลองมาได้ยังคือเนี่ยตายแต่ถ้าปปอนตลาการยังมันไอกริดฉันยังบอกทวินท่าพิบตัวบานจุดตัวทอร์บอกปลรอดคือเวียนเอาเมียนกาควาชล้อให้พิจารณ์คือกดบรรทอนบานตัวพิบจุดตัวทอร์ในลอยตีมาอันฉันขยมกระทากาเทือกำนายตุ่มรงนี่โดยจำเลิกหลังจากนั้นท่ายืงกรมเลิกทเวกรมนายถมรงดำใบบ่มเป็นจัดนะมาจ้าจำนุยดำใบอ้อยอ่างท่าคลุนบานทเวกากรมนายถมรงหายปัญต้ยยืงเหมือนเมียนชันเตะปิดประกาศในขนมกาเป็นเลื่อนขนมกาทเวกรมนายถมรงนุกากรมนายถมรงนี่มันอาจเป็นเลื่อนหรือก็มันอาจอันวัดตะบานตีในเปิดได้เมียนปัญหาต่างอ่อนในการล้างลงมาให้จำพวกสำนุสไรเลียบเตะเท่านั้นกรมประชาทอมน้อยบาตีมุ้ยคือขยมกระทาขยมเลือกแต่ปีจำได้ท่าตีมุ้ยกรมประชาทอมน้อยอาจเป็นเมื่อทอมน้อยเพียบบันในท้าตาเมียนฉบับนะได้วิอาจต่อยปีรอดทอมน้อยหรือก็มันสอบหนึ่งรอดทอมน้อยคือกรมประชาทอมน้อยโลกเป็นเน็ตแต่เลือกปัญหานั้นหายตีปีโลกเบียนสุดในขนมกาเบาสายฉบับว่าเบอร์ซันจินดังเบียนเมตรานะได้ถ้าเบาสายเตอร์วิมันเบียนเนี่ยขณะสอบหรือก็มันเตยตามอัตโนยในเมตราเต้กรมปรึกษาเบียนกรมปรึกษาทอมมันนุ่งเบียนกาเบาสายปัจจัยได้ลายเทียดถ้าตากรมปรึกษาทอมนุ่งทอมนุ่งนั้นการใจมาตลอดเวทีนี้ตาอาจจะชื่อตกจัดบานกำรัตนาได้ยังเถิดปินนันฉันชื่อสรบสกดายเมาบาสันจิกากำนายตำรงนี่มันเติบอ่านกาหรือก็การให้ปัญญาเหมือนเมียนชันเตะนองกาอันอวตินุเพียบยุติทอสำหรับจนรองครูก็ในแต่เมียนเหมือนเติร์ลฮัสทันนองเพียบเตะเตอร์ดาลนังบ้านบ่าสมอคุณและนิคชมสมปกุลสมนูนิเตอร์ลูกสมเอื้อนเตะตรงจมูกนังสกดายเพียงฉบับมวยเทียดได้ขยมเมียนได้คือฉบับสกดายปีการีบช่อมองตุลาการนังอายกา
បើសិនជាមើលទៅលើរចនាសម្ព័ន្ធដែលមាននៅក្នុងច្បាប់ថ្មីនេះគឺតើវាអាចនឹងធានាដល់ការបម្រើដល់ភាពចាំបាច់ក្នុងសង្គមកម្ពុជាទេបាទលោកបើយើងពិនិត្យមើលទៅគឺគេមានការបែងចែកជាសភាតាមជំនាញផ្សេងៗដូចជាសភារដ្ឋប្បវេណីសភាព្រហ្មទណ្ឌរដ្ឋបាលពាណិជ្ជកម្មការងារនិងសន្តិសុខសង្គមនិងសភាអនិតិជនជាដើមនោះបាទបាទបើសិនជាការបែងចែកអញ្ចឹងខ្ញុំថាជាការប្រសើរក៏តែកន្លងមកខ្ញុំធ្លាប់ទៅថាធ្លាប់ផ្ដល់អនុសាសន៍ដែរថាយើងច្បាប់យើងតាមពិតសភាទាំងអស់ហ្នឹងគួរតែជាតុលាការមួយដាច់តម្លៃតែម្ដងពួកធម្មតាបើយើងគិតមែនតើតុលាការដែលដូចថាពាក់ព័ន្ធពាណិជ្ជកម្មពាក់ព័ន្ធអនិតិជនអេកដេងតាមពិតវាត្រូវមាននីតិវិធីបន្ថែមសម្រាប់បដែងរឿងក្តីទាំងអស់នោះទៀតហើយដូច្នេះគួរតែជាតុលាការដាច់តម្លៃតែម្ដងក៏ប៉ុន្តែក្នុងករណីដែលយើងដូចថាប្រទេសយើងមិនទាន់មានលទ្ធភាពសង្ឃាគីដាច់តម្លៃអីទេអានឹងយើងដាក់សភាចឹងចោះក៏ប៉ុន្តែបើសិនជាយើងធ្វើច្បាប់សម្រាប់តែមួយដំណាក់កាលមួយអន្តរការអានឹងក៏វាមិនកើតដែរដូច្នេះយើងយល់ល្អបើជាទស្សនៈរបស់ខ្ញុំដាក់ជាតុលាការតែម្ដងក៏ប៉ុន្តែគ្រាន់តែដាក់ក្នុងអន្តរបញ្ញត្តិថាក្នុងករណីដែលយើងមិនទាន់មានអាគីដាច់តម្លៃក៏ថាយើងនៅក្នុងករណីដែលតុលាការខេត្តក្រុងណាដែលអត់ទាន់មានអាគីដាច់តម្លៃទេក៏ថាយើងដាក់តែក្រមជំនាញចៅក្រមជំនាញផ្សេងផ្សេងនេះនឹងដាក់ជាសភាចោះបាទហើយដូចជាការដាក់ជាសភានឹងគឺថាមិនជាការប្រសាហើយគឺពួរដើម្បីឲ្យមានការជំនាញច្បាស់លាស់ក៏ប៉ុន្តែកន្លងមកខ្ញុំធ្លាប់ឃើញដែរធ្លាប់ឃើញឧទាហរណ៍ដូចយើងសប្តាហ៍ថ្ងៃនេះយើងមានចៅក្រមស៊ើបសួរយើងចៅក្រមជំនុំជម្រះក៏ប៉ុន្តែម្ដងអ្នកនេះស៊ើបសួរទៅរឿងក្តីមួយទៀតគាត់ទៅជាជំរះវិញទៅហើយអ្នកនោះសភាស៊ើបសួរបើសិនជាបោកចំបោចឹងដែរមិនបាច់ដាក់ឈ្មោះសភាទេបើសិនជាដាក់ជ្រុលដាក់សភាសូមឲ្យអានឹងចាត់តាំងចៅក្រមដាច់ដលៃដាច់ដលៃសម្រាប់សភាទាំងអស់នោះទៅបាទកុំឲ្យច្បុកច្បល់គ្នាបាទសូមអរគុណលោកទាំងពីរច្រើនដោយសារតែយើងមកដល់ទីបញ្ចប់ទៅហើយយើងមានចំណុចច្រើនទៀតចង់ពិភាក្សាប៉ុន្តែពេលវេលាមិនអនុញ្ញាតឲ្យយើងដូច្នេះសូមជម្រាបលានិងអរគុណលោកសុកសំអឿនលោកជាប្រធាននៅអង្គការការពារសិទ្ធិកម្ពុជាសូមអ្នកច្បាប់ការពារកម្ពុជាហើយនិងលោកអំសំអាតលោកជាប្រធានខាងផ្នែកបច្ចេកទេសស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូបាទសូមអរគុណលោកទាំងពីរនិងសូមជម្រាបលាអរគុណជម្រាបលាអរគុណជម្រាបលាបាទលោកអ្នកស្ដាប់ជាទីមេត្រីសំលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីយើងខ្ញុំនឹងជម្រាបជូនព័ត៌មាននៅសេចក្តីរាយការណ៍នៅជុំវិញពិភពលោកប្រទេសអាស៊ីនិងប្រទេសកម្ពុជាតោះតនីតិលោកពុជិនសំជួនព័ត៌មានសង្ខេបនៅជុំវិញពិភពលោកប៉ូលីសប្រឆាំងកុបកម្មកម្ពុជាបានប៉ះទង្គិចជាមួយបាតកោប្រឆាំងរដ្ឋាភិបាលក្នុងរាជធានីភ្នំពេញនៅថ្ងៃច័ន្ទនេះដោយបានធ្វើឲ្យបាតកោយ៉ាងហោចណាស់ក៏8នាក់រងរបួសប៉ូលីសបានបាញ់គ្រាប់បែកផ្សែងហើយនឹងប្រើប្រាស់ដំបងដើម្បីវាយបំបែកបាតកោរាប់ពាន់នាក់នៅខាងមុខក្រសួងព័ត៌មានក្នុងទីក្រុងភ្នំពេញបាតកោបានទាមទារអាជ្ញាប័ណ្ណសម្រាប់បណ្ដាញទូរទស្សន៍ថ្មីដែលនឹងមានឯករាជ្យភាពចេញពីរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការតវ៉ាប្រឆាំងបានដឹកនាំដោយលោកម៉មសនងដូម្ចាស់ស្ថានីយ៍វិទ្យុសម្បុកខ្មុំរបស់លោកបានផ្សព្វផ្សាយកម្មវិធី VOA វិទ្យុសំឡេងសហរដ្ឋអាមេរិកហើយនឹងកម្មវិធីអន្តរជាតិផ្សេងៗទៀតបច្ចុប្បន្ននេះស្ថានីយ៍ទូរទស្សន៍ទាំងអស់មានទំនាក់ទំនងដ៏ជិតស្និទ្ធជាមួយរដ្ឋាភិបាលដែលនិយាយថាมันមានរលកធាតុអាកាសគ្រប់គ្រាន់រដ្ឋាភិបាលបានដាក់បំរាមការធ្វើបាតកម្មនៅតាមផ្លូវនានាក្នុងរាជធានីភ្នំពេញបន្ទាប់ពីរលកបាតកម្មនៅដើមខែមករាដែលជំទាស់ប្រឆាំងលទ្ធផលនៃការបោះឆ្នោតកាលពីឆ្នាំទៅដែលគណៈបកប្រឆាំងបានចោទប្រកាន់ថាមានការលួចបន្លំនោះនៅក្នុងការបង្ហាញជាសាធារណៈលើកទី1របស់លោកស្រីចាប់តាំងពីប្រធានាធិបតីបារាំងលែងតាក់ទងជាមួយលោកស្រីមកលោកស្រី Valerie Trivelle បានងាកទៅយកចិត្តទុកដាក់ដល់មនុស្សដែលមានភ័ព្វវាសនាតិចតួចនៅថ្ងៃច័ន្ទនេះដោយការអោបថ្នាក់ថ្នមហើយនឹងថើបពួកកូនក្មេងនៅមន្ទីរពេទ្យកូនក្មេងនៅក្នុងទីក្រុង Mumbai នៅប្រទេសឥណ្ឌាលោកស្រី Trivelle
បានអញ្ជើញទៅដល់ទីក្រុងមុំបៃកាលពីល្ងាចថ្ងៃអាទិត្យដែលជាការគ្រងទុកជាយូរយារណាស់មកហើយដែលបានផ្ដល់ឲ្យអតីតលោកស្រីទី1កិច្ចផុតពីរឿងអស្រូវដំណើរបំពេញទស្សនកិច្ចជាមួយអង្គការផ្ដល់ជំនួយការគុតការប្រឆាំងភាពអត់ឃ្លានក៏បានផ្ដល់ឱកាសដល់លោកស្រីឲ្យបង្កើតភាពឯករាជ្យសារជាថ្មីរបស់លោកស្រីអតីតលោកស្រីទី1បានក្លាយជាប្រធានបទដ៏តានតឹងរបស់បណ្ដាញផ្សាយព័ត៌មានបន្ទាប់ពីការចូលសម្រាកក្នុងមន្ទីរពេទ្យនៅដើមខែនេះដោយអ្នកជំនួយការរបស់លោកស្រីបានពណ៌នាថាជាការរន្ធត់ចិត្តបន្ទាប់ពីទស្សនាវដ្តីមួយបានចេញផ្សាយរូបថតដែលទស្សនាវដ្តីនោះនិយាយថាប្រធានាធិបតីបារាំងប្រង់ស្វ័រឡងមានស្នេហាលួចលាក់ជាមួយតារាភាពយន្តនោះយោធានៃប្រទេសហ្វីលីពីនបានចាប់ផ្ដើមវាយប្រហារដ៏ធំមួយប្រឆាំងភៀកគីអ៊ីស្លាមផ្ដាច់ខ្លួនពីថ្ងៃបន្ទាប់ពីក្រុមឧទាមអ៊ីស្លាមដ៏សំខាន់មួយរបស់ប្រទេសនេះបានព្រមព្រៀងដល់ផែនការសន្តិភាពដើម្បីបញ្ចប់ការបះបោរនៅមានរយៈពេលជាច្រើនទសវត្សរ៍ដែលបានសម្លាប់មនុស្សអប់រាប់ពាន់នាក់នោះពួកយោធានិយាយថាកងទ័ពដែលមានការគ្រប់គ្រងពីកំភ្លើងធំបានវាយប្រហារពួកទ័ពព្រៃនៅថ្ងៃច័ន្ទនេះនៅក្នុងភូមិដាច់ស្រយាលមួយនៅកោះមីនដាណាវភាគខាងជើងដោយធ្វើឲ្យជនស៊ីវិលរាប់រយនាក់រត់គេចខ្លួនពួកឧទាមបានផ្ដាច់ខ្លួនចេញពីរណសិរ្សរំដោះអ៊ីស្លាមូរ៉ូនៅក្នុងឆ្នាំ2008សមាជិក4នាក់របស់ចលនាក្នុងមូលដ្ឋានដែលធ្វើយុទ្ធនាការកម្ចាត់ពួកមន្ត្រីពុករលួយបានឡើងតុលាការមួយថ្ងៃបន្ទាប់ពីអ្នកបង្ការរបស់ក្រុមនោះបានត្រូវកាត់ទោសឲ្យជាប់គុកមកសមាជិក4នាក់របស់ចលនារដ្ឋថ្មីចិនបានបង្ហាញខ្លួននៅតុលាការទីក្រុងប៉េកាំងនៅថ្ងៃច័ន្ទនេះដោយរងការចោទប្រកាន់ពីការប្រមូលផ្ដុំវង្សមនុស្សដើម្បីឆាឆៅបង្អាក់សណ្ដាប់ធ្នាប់មន្ត្រីស្ថានទូតអាមេរិកម្នាក់នៅក្នុងទីក្រុងប៉េកាំងបានអំពាវនាវដល់រដ្ឋាភិបាលចិនឲ្យដោះលែងពួកសកម្មជនជាបន្ទាន់ហើយដកការរដ្ឋបិទលើសេរីភាពនោះចោលដែលពួកគេមានសិទ្ធិនៅក្រោមការតាំងចិត្តពីសិទ្ធិមនុស្សអន្តរជាតិលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមួនបានធ្វើអត្ថាធិប្បាយពីរដ្ឋធម្មនុញ្ញថ្មីរបស់ប្រទេសទូនីស៊ីដែលលោកមានប្រសាសន៍ថាលោកជឿជាក់ថាប្រទេសនេះអាចជាគំរូមួយដល់ពលរដ្ឋផ្សេងៗទៀតដែលកំពុងស្វាស្វែងធ្វើកំណែទម្រង់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានពណ៌នាអន្តរការតាមបែបលទ្ធិប្រជាធិបតេយ្យនៃប្រទេសទូនីស៊ីថាជាកំណត់សង្គាល់មួយនៃការតាំងចិត្តដល់ការពិភាក្សានិងការមូលមតិហើយបានអំពាវនាវឲ្យមានវិធានការជាបន្តទៀតដោយសន្តិវិធីដោយរួមបញ្ចូលគណៈបកនយោបាយទាំងអស់ហើយនឹងប្រកបដោយដំណាភិបសហភាពអាហ្វ្រិកបានលុបចោលការព្យួររបស់ខ្លួនដល់ប្រទេសម៉ាដាហ្គាស្កាដោយនិយាយថាប្រទេសនេះបានបញ្ចប់ដំណើរការអន្តរការរបស់ខ្លួនហើយបានធ្វើឲ្យមានសន្តិភាពតាមបែបរដ្ឋធម្មនុញ្ញឡើងវិញក្រុមប្រឹក្សាសន្តិភាពនិងសន្តិសុខសហភាពអាហ្វ្រិកបានសម្រេចនៅថ្ងៃច័ន្ទនេះដើម្បីបញ្ចប់ការព្យួរដែលបានដាក់បន្ទាប់ពីរដ្ឋប្រហារឆ្នាំ2009ហើយបានអញ្ជើញប្រទេសម៉ាដាហ្គាស្កាឲ្យបន្តចូលរួមរបស់ខ្លួនជាមួយអង្គការនោះទីបញ្ជាការយោធាសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្គានីស្ថានបានថ្កោលទោសការសម្លាប់ចិត្តដែលដោះលែងពួកអ្នកទោស37អ្នកដែលខ្លួនហៅថាជាការគំរាមកំហែងដល់សន្តិសុខសេចក្តីថ្លែងការណ៍នៅថ្ងៃច័ន្ទនេះពីកងទ័ពសហរដ្ឋអាមេរិកក្នុងអាហ្គានីស្ថានបានហៅការដោះលែងនេះថាជាការដោះថយក្រោយមួយយ៉ាងខ្លាំងដល់ការអភិវឌ្ឍនីតិរដ្ឋនៅក្នុងប្រទេសអាហ្គានីស្ថានកម្មវិធីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅវេលាយប់នេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលព្រឹកស្អែកពី05:00ដល់05:30នាទីតាមរលកវិទ្យុ22 4149 និង190 MHz ត្រូវនឹងកម្រិត 13640 7260 6060និង 1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិត voacambodia.com សូមលោកអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី
This program has come to you from the Voice of America, Washington.